នេះអង្គជំនុំជម្រះតុលាការកំពូលនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានប្រកាសសាលដីកាសង្ខេបក្នុងសំណុំរឿង002ដំណាក់កាលទី2ពាក់ព័ន្ធនឹងខៀវសំផនដែលជាសំណុំរឿងចុងក្រោយហើយខ្ញុំឯកភាពនឹងអ្វីដែលឯកឧត្តមឧបការីតំណាងឲ្យឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិលោកលើកកំបាញ់មិញហើយសូមឯកភាពគ្រប់គ្រងអ្វីដែលឯកឧត្តមបានលើកកំបាញ់មិញនេះ Today, the Supreme Court Chamber of the Extraordinary Chambers in the Courts of Cambodia has pronounced a summary of the appeal judgment in case 002/2 against Khieu Samphan, and this is the last case. And I share and agree with what Excellency Assistant Secretary General has just mentioned. ការប្រកាសសាលដីកាព្រឹកមិញនេះคล้ายជាថ្ងៃបិទទំព័រដ៏ខ្មៅងងឹតសម្រាប់ប្រជាជនកម្ពុជាយើងដែលទន្ទឹងរង់ចាំយូរមកហើយនិងសម្រាប់មនុស្សជាតិទាំងមូលពាក់ព័ន្ធទៅនឹងដំណើរការស្វែងរកយុត្តិធម៌នៅក្នុងក្របខ័ណ្ឌនៃអប្រិយកម្មព្រហ្មទណ្ឌជាតិនិងអន្តរជាតិ The pronouncement of the judgment this morning is the day to close the dark chapter for our Cambodian people and the whole humanity who have been long waiting for the process of seeking justice within the framework of national and international criminal crimes. ចាប់តាំងពីរបបកម្ពុជាប្រជាធិបតេយ្យហៅកាត់ថាខ្មែររបបខ្មែរក្រហមត្រូវបានព្រួលរលំនៅថ្ងៃទី7ខែមករាឆ្នាំ79មកកម្ពុជាមានការបដិញ្ញាចិត្តខ្ពស់ក្នុងការស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះទាំងអស់ដើម្បីបញ្ចប់វប្បធម៌និទានភាពចំពោះអក្រិតកម្មដែលបានប្រព្រឹត្តនៅក្នុងរបប3ឆ្នាំ8ខែនិង20ថ្ងៃដែលធ្វើឲ្យប្រជាជនយើងរាប់លាននាក់បាត់បង់ជីវិត Since Democratic Cambodia regime, in short, the Khmer Rouge regime, was overthrown on 7th of January 1979, Cambodia has strong commitment to seeking justice for all victims, to end the culture of impunity for the crimes committed in the regime that lasted for 3 years, 8 months, and 20 days, and took millions of our people's lives. រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ជ្រាលជ្រៅបំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានព្រួយផ្ដើមបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាអវតកឬហៅកាត់តាសាលាក្តីខ្មែរក្រហមដោយបានអញ្ជើញអង្គការសហប្រជាជាតិឲ្យចូលរួមដើម្បីវិនិច្ឆ័យនៅអក្រិតកម្មសម្លាប់រង្គាលរួមមានអក្រិតកម្មប្រឆាំងមនុស្សជាតិនិងប្រល័យពូជសាសន៍ដែលប៉ះពាល់ដល់សង្គមជាតិនិងមនុស្សជាតិទាំងមូល The royal government of Cambodia, under the wise leadership of Samdech Aket Mahasenapati Tejo Hun Sen, Prime Minister of the Kingdom of Cambodia, initiated the establishment of the Extraordinary Chamber in the Courts of Cambodia, or the Khmer Rouge Tribunal, by having invited the United Nations to partake in the trial of the massacre, crimes against humanity, and genocide that have repercussions on society and humanity as a whole. ការផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះបានចូលរួមដល់ការពង្រឹងសន្តិភាពស្ថិរភាពនិងការបង្រួបបង្រួមជាតិព្រមទាំងធានាកុំឲ្យមានសោកនាដកម្មបែបនេះកើតឡើងសាជាថ្មីនៅទីនេះឬនៅទីណាទាំងអស់នៅក្នុងពិភពលោកយើងនេះ Justice that delivered to the victims has contributed to the strengthening of peace, stability, and national unity, and ensuring the prevention of such tragedy here in Cambodia or elsewhere in the world. ជាង16ឆ្នាំរហូតមកពេលនេះអវតកបានបញ្ចប់ជាស្ថាពរចំពោះសំណុំរឿងទាំងអស់ចំនួន7របស់ខ្លួនរួចហើយ From early 2006 until now, the ECCC has concluded all judicial proceedings of its 7 case files. គ្រប់សំណុំរឿងទាំងអស់បានដំណើរការជំរះក្តីអនុលោមទៅតាមនីតិវិធីតុលាការដែលក្នុងកំឡុងពេលនោះ
គ្រប់ភាគីតុលាការទាំងអស់ត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់សិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួនយ៉ាងពេញលេញទៅតាមនីតិវិធីត្រឹមត្រូវតាមច្បាប់ All the cases have been tried in accordance with the judicial procedures, during which all parties to the cases were allowed to fully exercise their rights and obligation in accordance with the due process of law. រក្សាបាននៅឯករាជ្យភាពរបស់តុលាការព្រមទាំងជៀសវាងបាននៅការជ្រៀតជ្រែកពីភាគីខាងក្រៅណាមួយ And they managed to maintain judicial independence and to avoid any external parties' interference. នេះគឺជាមោទនភាពនិងជាសមិទ្ធផលដ៏ថ្លៃថ្លាបើប្រៀបធៀបទៅនឹងការកាត់សេចក្តីរបស់ខ្មែរក្រហមដែលខូខើគ្មានយុត្តិធម៌និងអមនុស្សធម៌ហើយមិនដែលទទួលស្គាល់នៅសិទ្ធិមូលដ្ឋានរបស់បុគ្គលនោះទេ These are immense pride and glorious achievements as opposed to the brutal, unjust and inhumane treatment of the Khmer Rouge regime which never recognized the fundamental rights of individuals. ក្រៅពីសមិទ្ធផលផ្នែកយុត្តាធិការខាងលើអវតកក៏កំពុងសម្រេចបាននៅសមិទ្ធផលមិនមែនយុត្តាធិការជាច្រើននិងបន្សល់ទុកនៅកេរដំណែលដ៏ល្អនៅក្នុងសង្គមជាតិដូចជា Besides the aforementioned jurisdictional achievements, the ECCC has also made many other non-jurisdictional achievements and left a good legacy in society, namely ទី1កេរដំណែលរបស់វតកគឺត្រូវបានចាត់ទុកជាកត្តាដ៏សំខាន់បំផុតដែលគួរថែរក្សាទុកនិងផ្ដល់ទុកឲ្យសម្រាប់មនុស្សជំនាន់ក្រោយសម្រាប់ធ្វើការស្វែងយល់ចងចាំនិងទប់ស្កាត់ការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍បែបនេះកើតឡើងជាថ្មីម្ដងទៀតតាមរយៈការអប់រំផ្សព្វផ្សាយទូលំទូលាយដល់យុវជនជំនាន់ក្រោយ Number 1, the ECCC legacy is considered the most important assets that should be preserved for the next generation to learn from, remember, and prevent the recurrence of such a genocidal regime through broad outreach and education for the young generation. ទី2អវតកបានរួមចំណែកដល់ការរក្សាបាននៅសុខសវត្ថិភាពនិងការផ្សះផ្សាជាតិនៅតាមមូលដ្ឋានបានជួយពង្រឹងដល់នីតិរដ្ឋនិងបញ្ចប់នីតិរដ្ឋភាពនៅកម្ពុជា Number 2, the ECC has contributed to the maintenance of safety and security and national reconciliation at grassroots level, strengthening the rule of law and the ending of impunity in Cambodia. ទី3អវតកបានក្លាយជាទីកន្លែងមួយសម្រាប់ផ្ទេរចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍របស់ខ្លួនទៅដល់ចៅក្រមព្រះអាជ្ញាមន្ត្រីច្បាប់និងមេធាវីជាស្ដែងទស្សនៈទានអំពីរដ្ឋបាលតុលាការបានរបស់អវតកត្រូវបានយកមកបង្កើតនិងដាក់ឲ្យអនុវត្តនៅក្នុងប្រព័ន្ធតុលាការជាតិ And number 3, the ECCC has become a hub of transferring knowledge, know-how, and experience to judges, prosecutors, legal officials, and lawyers. Manifestly, the concept of the ECC's judicial administration has been adopted and put in place in the national judicial system. ទី4អវតកត្រូវបានទទួលស្គាល់ជាអន្តរជាតិថាជាតុលាការកូនកាត់គំរូមួយសម្រាប់ធ្វើការវិនិច្ឆ័យនៅអក្រិតកម្មនិងការសម្លាប់រង្គាលនិងក៏បានក្លាយទៅជាតុលាការគំរូបណ្ដាដែលប្រទេសមួយចំនួនបានយកទៅគិតគូរធ្វើជាគំរូក្នុងការបង្កើតតុលាការប្រហាក់ប្រហែលគ្នាក្នុងក្របខ័ណ្ឌស្វែងរកសន្តិភាពក្រោយចម្បាំងឬចំនួនផ្ទៃក្នុង Number 4, the ECCC is internationally recognized as a model hybrid court for the prosecution of crimes and massacres and has gradually become a model court that several countries consider creating in a similar fashion in the context of seeking for peace after the post-war or internal conflicts. ឯកឧត្តមតំណាងអគ្គលេខាធិការអង្គការសហជាតិជោគជ័យបវតកត្រូវបានចាត់ទុកជាជោគជ័យរួមទាំងអស់គ្នាមានប្រជាជនខ្មែរទាំងមូលរាជរដ្ឋាភិបាលកម្ពុជាអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិ
ហើយក៏បីត្រូវបានលើកកម្ពស់ដើម្បីក្លាយជាគំរូតុលាការមួយសម្រាប់ធ្វើការវិនិច្ឆ័យទោសចំពោះអក្រិតកម្មធ្ងន់ធ្ងរនិងការសម្លាប់រង្គាលនាពេលអនាគតនៅលើឆាកអន្តរជាតិនិងជាពិសេសនៅថ្នាក់តំបន់ដើម្បីចូលរួមពង្រឹងប្រព័ន្ធច្បាប់និងយុត្តិធម៌ទណ្ឌកម្មនិងព្រហ្មទណ្ឌអន្តរជាតិ Excellency Representative of Secretary General, the success of the ECCC is considered the success for all Cambodian people, the royal government, the United Nations, and the international community, and should be promoted in order that it becomes a model court to prosecute serious crimes and massacre in the future on the international stage, and especially at the regional level for the purpose of contributing to the strengthening of the system of international criminal justice. ខ្ញុំសូមឆ្លៀតយកឱកាសនេះសម្ដែងនៅការកោតសរសើរយ៉ាងជ្រាលជ្រៅជូនចំពោះអ្នកទាំងឡាយដែលបានចូលរួមចំណាយក្នុងដំណើរការនេះរួមមានចៅក្រមព្រះអាជ្ញាមេធាវីមន្ត្រីច្បាប់និងមន្ត្រីបុគ្គលិករដ្ឋបាលតុលាការទាំងអស់ទាំងខាងភាគីជាតិនិងអន្តរជាតិព្រមទាំងប្រជាជននិងបណ្ដារដ្ឋាភិបាលនានាដែលបានប្រោសថវិកាពោលគឺមិត្តរបស់សាលាក្តីជាពិសេសខ្ញុំសូមកោតសរសើរនិងថ្លែងអំណរគុណដល់ជនរងគ្រោះដែលបានតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេនីនិងផ្ដល់សក្ខីកម្មអំពីរឿងរ៉ាវផ្ទាល់ខ្លួនដ៏ជូរចត់នៅចំពោះមុខតុលាការដើម្បីស្វែងរកការពិតនិងយុត្តិធម៌ដល់ជនរងគ្រោះទាំងអស់នៃរបបដ៏ឃោរឃៅខ្មែរក្រហម Taking this opportunity, I would like to highly commend those participating in this process, namely judges, prosecutors, lawyers, legal officials, and all court administrative personnel, both the international and national sides of the ECCC, as well as the peoples and the governments, that is, the friends of the ECC for funding it. In particular, I wish to admire and thank the victims who have applied to be civil parties for giving testimonies of their bitter personal story before the ECC in order to seek truth and justice for all victims of the brutal Khmer Rouge regime. ឆ្លៀតក្នុងឱកាសដ៏ប្រសើរនេះដែរខ្ញុំក៏សូមថ្លែងអំណរគុណនិងកោតសរសើរដល់ភាគីអង្គការសហប្រជាជាតិដែលថ្ងៃនេះអាដាមជាឧបការីបានអញ្ជើញមកហើយដែលបានខ្នះខ្នែងជួយដំណើរការសាលាក្តីខ្មែរក្រហមតាំងពីការកសាងច្បាប់រហូតដល់ពេលនេះដោយបានបញ្ជូនបេសកជនសំខាន់មកពិភាក្សាជាមួយរដ្ឋាភិបាលកម្ពុជា Taking this opportunity, I would also like to extend my appreciation and admiration to the United Nations, and today we have the presence of Excellency Assistant Secretary General here with us for striving to assist the Khmer Rouge tribunal process from the legislation enactment thus far by dispatching eminent envoys to discuss with the royal government of Cambodia. ថ្ងៃនេះគឺជាសក្ខីកម្មជាក់ស្ដែងមួយទៀតនៅពេលប្រកាសនេះឯកឧត្តមតំណាងឯកឧត្តមអគ្គលេខាធិការអង្គការសហជីវជាតិបានមកចូលរួមស្ដាប់នៅការប្រកាសសាលដីកាដែលធ្វើឲ្យបរិយាកាសនៅពេលនេះមានភាពអធិកអធមក្រៃលែង And today it is another testament that we have the representative of Excellency Secretary General of the United Nations here with us, and he is here to attend the pronouncement of the case 002/2 judgment, which makes this event now even more solemn. ខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដែលតែងតែយកចិត្តទុកដាក់គាំទ្រដល់រាល់ដំណើរការទាំងឡាយរបស់សាលាក្តីខ្មែរក្រហមចាប់តាំងពីគំនិតផ្ដួចផ្ដើមក្នុងការបង្កើតតុលាការនិងបន្តគាំទ្រទាំងផ្នែកថវិកានិងសម្ភារៈដល់អវតកដែលបានបញ្ចប់ទាំងស្រុងនៅដំណើរការកាត់ក្តីប្រកបដោយភាពរលូននិងមានការទទួលស្គាល់ជាអន្តរជាតិក្នុងបបផែននៃការចងចាំប្រវត្តិសាស្ត្រក៏ដូចជាការពង្រឹង
និងថែរក្សាសន្តិភាពការបង្រួបបង្រួមជាតិការផ្សះផ្សាជាតិនិងការអភិវឌ្ឍសង្គមកម្ពុជាឲ្យបានរឹងមាំស្ថិតថេរជាយូរអង្វែងសម្រាប់មនុស្សរាប់ជំនាន់ទៅមុខទៀត I would like to express my deepest gratitude to Samdech Akep Mahasenapati Techo Hun Sen, Prime Minister of the Kingdom of Cambodia, for his continuing support of the Khmer Rouge Tribunal since its inception and of financial contribution and in-kind assistance to the ECCC, allowing it to conclude all proceedings smoothly with international recognition in the course of historic remembrance, as well as strengthening and mending peace, national unity, national reconciliation, and the robust long-term development of Cambodian society for generations to come. នៅក្នុងឱកាសដ៏មហាប្រសើរនេះដែរខ្ញុំក៏សូមរំលឹកផងនៅស្នាដៃនិងកេរដំណែលរបស់សម្ដេចវិបុលបញ្ញាសុខអានដែលបានដឹកនាំការចរចាជាមួយភាគីអង្គការសហប្រជាជាតិក្នុងការបង្កើតឲ្យមានតុលាការមួយនេះ On this very auspicious day, I also wish to recall the accomplishments and legacy of Samdech Vibol Panya Sok An, who led the team to negotiate with the UN side for establishing this ECCC. ខ្ញុំក៏បានចងចាំមិនភ្លេចផងដែរនៅពេលដែលខ្ញុំបានត្រូវពិគ្រោះយោបល់លើធម្មនុញ្ញភាពនៃសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតអវតកក្នុងនាមខ្ញុំនៅពេលនោះជាប្រធានក្រុមប្រឹក្សាធម្មនុញ្ញផងដែរ Never will I forget the time when we were jointly consulted to discuss about the constitutionality of the draft law on the ECCC establishment in my capacity as the chairman of the Constitutional Council at the time. ក្រោយពីដំណើរការកាត់សេចក្តីបញ្ចប់ក្នុងឆ្នាំ2000នេះរាជរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិបានយល់ព្រមលើកិច្ចព្រមព្រៀងបន្ថែមស្តីពីការរៀបចំក្នុងពេលអន្តរកាលនិងការបញ្ចប់ការងាររបស់អង្គជំនុំជម្រះវិសាមញ្ញនិងបានចូលជាធរមានកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2021 Following the conclusion of the judicial proceedings scheduled for the end of 2022, the Royal Government of Cambodia and the United Nations have agreed on the addendum to the agreement on the transitional arrangements and the completion of the work of the extraordinary chambers, which entered into force on the 22nd of December 2021. កិច្ចព្រមព្រៀងបន្ថែមនេះតម្រូវឲ្យអវតកបន្តអនុវត្តមុខងារសេសសល់ក្រោយតុលាការរបស់ខ្លួនសម្រាប់រយៈពេល3ឆ្នាំបន្ថែមគឺពីឆ្នាំ2023ដល់ឆ្នាំ2025 This addendum requires the ECCC to continue to perform the residual functions for 3 years from 2023 to 2025. មុខងារសេសសល់ក្រោយតុលាការគឺរួមមានការងារកតេយុត្តមួយចំនួនរួមទាំងការគ្រប់គ្រងនិងការផ្សព្វផ្សាយបណ្ណាសាស្តីពីសំណុំរឿងរបស់អវតកឲ្យបានទូលំទូលាយ The residual functions comprise a number of legal functions, including the management and wide dissemination of information on archives concerning the ECCC case files. ការងារធំមួយផ្នែកទៀតគឺផ្ដោតទៅលើការអប់រំនិងការផ្សព្វផ្សាយស្តីពីសមិទ្ធផលនិងកេរដំណែលរបស់អវតកនិងការពិនិត្យតាមដានការអនុវត្តសំណងដែលមានលក្ខណៈផ្លូវចិត្តនិងសមូហភាពដែលដើមបណ្ដឹងរដ្ឋបវេណីបានសម្រេចផ្ដល់ឲ្យដោយអវតក Another important aspect of its work focuses on education and dissemination of information on the achievements and legacy of the ECCC and monitoring of the enforcement of moral and collective reparation awarded to civil parties by the ECCC. ការងារនេះមានសារៈសំខាន់ក្នុងការធានាថាជនរងគ្រោះនៃរបបខ្មែរក្រហមមិនត្រូវបានគេបំភ្លេចចោលក្រោយពេលបញ្ចប់អាណត្តិការងាររបស់អវតកនោះទេ This work is important to ensure that the victims of the Khmer Rouge regime are not forgotten after the conclusion of the ECCC mandate. នៅក្នុងអំឡុងពេលអនុវត្តមុខងារសេសសល់រយៈពេល3ឆ្នាំខាងលើគម្រោងមួយចំនួននឹងត្រូវបង្កើតឡើងពាក់ព័ន្ធទៅនឹងការងារអប់រំនិងការគាំទ្រដល់ជនរងគ្រោះ
ក្នុងគោលដៅរំលឹកការចងចាំដើម្បីទប់ស្កាត់និងការវិលត្រឡប់នៃរបបសាហាវយង់ឃ្នងបែបនេះទៀត During the performance of the aforesaid 3-year residual function, a number of projects in relation to victim education and support are to be developed with the aim of recalling remembrance and the prevention of the recurrence of such a vicious regime. ខ្ញុំក៏សូមថ្លែងអំណរគុណដល់មិត្តសាលាក្តីដែរដែលពេលនេះមានឯកឧត្តមឯករដ្ឋទូតមួយចំនួនបានជួយចូលរួមហើយតាមរយៈឯកឧត្តមតំណាងឯកឧត្តមអគ្គលេខាធិការម្សិលមិញគឺទូតអាល្លឺម៉ង់លោកបានជួយដូចជា$50,000សម្រាប់ការបាទ$75,000សម្រាប់រយៈពេល3ឆ្នាំនេះសូមថ្លែងអំណរគុណហើយប្រហែលជាឯកឧត្តមលោកជំទាវជាឯករដ្ឋទូតផ្សេងទៀតជាមិត្តរបស់សាលាក្តីនឹងជួយជុំជែងបន្ថែមទៀត And today we have the presence of the friends of the tribunal. And also, I would like to extend my appreciation to friends of the tribunal and also please convey my appreciation to Excellency Secretary General as well, Excellency Assistant Secretary General. And I know that yesterday Germany has pledged and promised $750,000 for a period of 3 months on the residual 3 years rather, on the residual function. And I invite and encourage friends of the tribunal to provide the assistance and support further to ECCC. នៅទីបញ្ចប់ខ្ញុំសូមជម្រាបជូនដល់អ្នកដែលបានរស់រានជីវិតពីរបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យថាថ្ងៃនេះប្រជាជនកម្ពុជានិងពិភពលោកទាំងមូលសូមរំលឹកចងចាំដល់អ្នកដែលបានចែកឋានទៅព្រមទាំងអ្នកដែលបានរងគ្រោះដោយសារអក្រិតកម្មរបបប្រល័យពូជសាសន៍នេះ To conclude, I would like to inform the survivors of Democratic Cambodia that today the Cambodian people and the whole world are commemorating those who passed away and have suffered from the crimes during the regime. យើងខ្ញុំទាំងអស់គ្នាជឿជាក់ថាការជំនុំជម្រះក្តីគ្រប់សំណុំរឿងទាំងអស់របស់អវតករួមទាំងការចេញសាលដីកាសំណុំរឿង002ដំណាក់កាលទី2នាពេលនេះពិតជាអាចចែករំលែកការឈឺចាប់និងទុក្ខវេទនារបស់អស់លោកអ្នកអស់លោកស្រីបានខ្លះជាក់ជាពុំខាន We all believe that the trials of all the ECCC case files, including the delivery of the case 002/02 appeal judgment now, may share some of your pain and suffering. សូមថ្លែងអំណរគុណឯកឧត្តមនៃឧបការីឯកឧត្តមអគ្គលេខាធិការឯកឧត្តមលោកជំទាវជាឯករដ្ឋទូតជាមិត្តរបស់សាលាក្តីទាំងអស់ដែលបានជួយចូលរួមប្រិយមិត្តទាំងអស់ដែលបានជួយចូលរួម And again, taking this opportunity, I would like to extend my appreciation to Excellency Assistant Secretary General, Excellency Ambassador to the Kingdom of Cambodia, Excellency, ladies and gentlemen, friends of the ECC, and also colleagues for your presence here today. And I wish you for germs of Buddha blessing, longevity, nobility, good health and strength.